ចង្ហាន់បណ្ឌបាត
ក្រុមសពបាយ៉ាងទាំងអស់ហ្នឹងហៅថាអាមិសពូជាធម្មបូជាបានដល់ការស្ដាប់នៅប្រធោះស្ដាប់នៅប្រប្រិតស្ដាប់ការបានស្គាល់ស្ដាប់ប្រធោះទេហៅថាធម្មបូជាដូច្នេះហើយការធ្វើអាមិសពូជាមួយគឺមិនអស់សេចក្តីទេណាពុទ្ធបរិស័ទទាំងឡាយទាំងតុងជប់យកនៅធម្មបូជាឲ្យបានច្រើនប្រធម្មបូជា ជាការបូជាមកនាំនៅសតិបញ្ញាមានស្មារតីមានគំនិតមានប្រាជ្ញាមានបទ្យោបាយនឹងដោយអាស្រ័យមានធម្មបរិបត្តិដូច្នេះក្នុងឱកាសនេះខ្ញុំប្រកាសរណាតមកភាពលើកយកធម្មកថាឬក៏ធម្មវិសេសទេសនាខ្លីៗយោងទៅតាមពេលវេលាដើម្បីសម្ដែងរំលឹក ឬក៏ចែកជូនដល់អស់លោកអ្នកពុទ្ធបរិស័ទទេវតាអិនព្រមទាំងអស់នៅជុំវិញក្នុងវត្តមុនីស្ដារាមយើងទាំងអស់នោះជាទីសម្រាប់ជាសតិបញ្ញាមុននឹងសម្ដែងនៅធម្មកថាឬក៏ធម្មទេសនានេះក៏សូមធ្វើបទខន្តីអភ័យទោសដល់ប្រជាជនប្រធារាធិរៈញាតិញោមពុទ្ធបរិស័ទប្រោះស្រីគ្រប់រូបណាអាត្មាភាពខ្ញុំប្រកាសថាសម្ដែងទៅ មានការលើកលោកដែលបាត់បាត់អក្សរញ្ញាណបលីសេចក្តីអត្ថាធិប្បាយក្លេបវែងណាមួយខុសតោះឬក៏ពំសំនិងអធិស្ស្រ័យនៃអស់លោកអ្នកទាំងឡាយក៏សូមមេត្តាខន្តីអភ័យទោសសូមប្រគេនពរនិងចម្រើនពរសាធុសាធុសាធុ นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะขญมประการณาสมละบทลมอ่อนกายนมัสการดอลอังพระอรหันตสัมมาสัมพุทธองค์นู ព្រមទាំងប្រធាននិងប្រអរិយសង្ឃសម្មតិសង្ឃដោយសេចក្តីគោរពសពន្តរាយនិវេរណថង្គិធ្វើបទនមស្ការបរតនត្រ័យដោយសេចក្តីសង្ឃិតសង្ខេបបែបផ្លេមកបណ្ណេះនេះដើម្បីកិរិយាការពាររារាំងនៅបាបប្រក្រោះអបមង្គលភ័យយន្តរាយរោគាចង្រៃទាំងឡាយ ដែលបានមកយាយីដល់សិរិរះរាងកាយក្តីនៅក្នុងបច្ចុប្បន្នកាលនេះក្តីទៅអនាគតកាលនេះក្តីដោយអំណាចអានុភាពនៃគុណប្រតនត្រ័យពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈអានុភាពនៃពុញ្ញកុសលអានុភាពនៃទេវតាទាំងឡាយក្តីក៏សូមកម្ចាត់បងឧបទ្រពភ័យយន្តរាយអបមង្គលរោគាចង្រៃ ទាំងឡាយនោះបងវាជាចេញអំពីករាជកាយនិងសន្តានចិត្តនៃអស់លោកអ្នកប្រុសស្រីគណៈកម្មការពុទ្ធបរិស័ទយើងតរៀងទៅតតនន្តរង្គធម្មទេសិសាមិបន្តបន្តពីកិច្ចធម្មសការនេះទៅខ្ញុំប្រកាសរណាអាត្មាភាពលើកយកនៅធម្មកថាឬក៏ធម្មវិសេសទេសនាសម្ដែងចែកជូនដល់ពុទ្ធបរិស័ទដោយពេលវេលាដើម្បីនឹងញ៉ាំងកុសលធម៌និងសតិបញ្ញាស្មារតីកើតមានដល់អស់លោកអ្នកប្រុសស្រីក្មេងចាស់ជាទីស្ដាប់បាននៅបាលានិសង្ឃនិងបញ្ញាកើតមានទៅជាបានត
ចូលឆ្នាំថ្មីប្របីនៃខ្មែរតកតងនឹងពុទ្ធសាសនាដែរតកតងនឹងពុទ្ធសាសនាដូចបានលើកឡើងកន្លងហើយគឺដោយចេតនាកម្មនៃសេចក្តីជ្រះថ្លានៅក្នុងកុសលធម៌របស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយបានកាត់បងនៅមជ្ឈរយៈធម៌គឺសេចក្តីកំណែងស្វត្ថស្វែងលះបងធនធាន ធ្វើឧបភោគគ្រឿងឧបភោគបច្ច័យ 4 ទាំងឡាយមានជ័យវរៈបច្ច័យបណ្ឌបាតបច្ច័យសេនាសនៈបច្ច័យគិលានភេសជ្ជៈបច្ច័យជាដើមដើម្បីប្រគេនដល់ព្រះសង្ឃក្តីដើម្បីឧបត្ថម្ភដល់ពុទ្ធសាសនាដែលកសាងក្តីនឹងឯងហៅថាពុញ្ញគិរិយាវត្ថុដែលយើងបានធ្វើក្នុងព្រះពុទ្ធសាសនាឬក៏ធ្វើក្នុងរដូវកាលនៃបុណ្យចូលឆ្នាំថ្មី
បងជោឆ្នាំថ្មីនេះសូមជាបុណ្យមួយដែលយើងរំលឹកដល់ពុទ្ធបការីជនមានមេត្តាបៃតាគ្រប់ឧបជាយាចាញាទីការទាំងបំពេញសត្តានរបស់អស់លោកអ្នកទាំងឡាយដែលបានចែកឋានទៅកាន់ប្រលោកហើយតែក្តីយូរក្តីក៏យើងធ្វើបុណ្យកុសលនេះដើម្បីឧទ្ទិសជូនទៅដល់បេតាបកោញាទាំងឡាយនោះទៅកាន់ប្រលោកមាន កើតលោកក្នុងអបាយភូមិក្តីនៅក្នុងទេវលោកក្តីមនុស្សលោកក្តីក៏ដល់អំណាចពុញ្ញភាពនៃកុសលផលបុណ្យដែលយើងបានធ្វើបង្សកូបដីបានឬក៏នៅក្នុងពាក្យថាបុណ្យហ្នឹងលោកសំដែងថាធម្មជាតិណាចម្រាស់នៅសន្តានចិត្តដែលបានស្អាតបរិសុទ្ធធម្មជាតិនោះឯងហៅថាបុណ្យឃើញទេធម្មជាតិណាធម្មជាតិបានដូចខបតខ ណាដែលយើងបានជំរះនៅអកុសលពាក្យថាណាជំរះនៅអកុសលគឺអ្វីខ្លះអកុសលមូលគឺលោភៈបើយើងពុទ្ធបរិស័ទខំប្រឹងធ្វើទៀនណាធ្វើទៀនរឿយរឿយបរិច្ចាគទៀនរឿយរឿយណាទៀននឹងឯងគឺជំរះនៅលោភៈលោភៈមូលចិត្តបើធ្វើសិលរក្សាសិលរឿយសិលនឹងគឺជំរះនៅទោសៈណាចម្រើនអប់រំភាវនា ដើម្បីឲ្យអស់នៅមោហៈច្រើនស្រាស្ដៅនៅមោហៈច្រើនគឺអស់លោកអ្នកទាំងឡាយនឹងចម្រើននៅសមាធិភាវនានិងវិបស្សនាភាវនាបើភាវនាគឺទើបស្រាស្ដៅនៅមោហៈបើមោហៈគឺអវិជ្ជានឹងឯងដែលជាឫសគល់បើជាឫសគល់នឹងគឺវាធ្ងន់ខ្លាំងណាស់មោហៈនឹងមិនងាយទេបើអាចលោភៈទោសៈយើងអាចចម្រើនសន្តានចិត្តនឹង វាអស់ទៅមែនប៉ុន្តែមូហៈគឺរហូតដល់ទីបំផុតតែតតែអរិយបុគ្គលលោកបានសម្រេចនៅអរហត្តធ្វើអស់នៅមូហៈឃើញទេបើដូច្នេះពុទ្ធជនយើងនឹងខំប្រឹងជំរះបន្តិចម្ដងបន្តិចម្ដងអញ្ចឹងទៅណាដូច្នេះធម្មជាតិណាយើងមកចាំណាធម្មជាតិណាដែលជំរះនៅសន្តានចិត្តបរិសុទ្ធល្អអានឹងហៅថាបុណ្យណាដូច្នេះក៏តែយើងពុទ្ធបរិស័ទរៀនធ្វើអីក៏ដោយណាធ្វើទៀនធ្វើសិលធ្វើពាវនាក្តី ណារៀបចំទីកន្លែងក្តីតុបតែងក្តីសម្អាតចានឆ្នាំក្តីកសាងវត្តអារាមក្តីយើងធ្វើចិត្តរបស់យើងនឹករលឹកជ្រះថ្លាក្នុងបុណ្យទៅណាបុណ្យហ្នឹងវាកាត់ណាបុណ្យហ្នឹងវាកាត់អកុសលបន្តិចម្ដងបន្តិចម្ដងអញ្ចឹងណាយើងលះបង់នៅយើងធ្វើជាកុសលច្រើនទៅបើវាកាត់នៅមានណាកាត់នៅអាស្មីកាត់នៅតណ្ហាកាត់នៅឧបាទានកាត់នៅអកុសលមូលជាដើមហ្នឹង ក៏ឯបុណ្យមួយម៉ាត់ហ្នឹងប្រែថាពេញបាទតែយើងបំពេញនៅកុសលណាបំពេញនៅកុសលហ្នឹងឯងហើយតែពីថាកុសលណាកុសលវានៅក្នុងនេះទៀតតែកណាកុសលវាមានទានសិលភាវនាស្ដាប់ធម៌ទេសនាណាទំនុកបំរុងប្រសងវិយាវចៈវិយៈបុណ្យសម្រាប់ដល់ការប្រឹងប្រែងខ្វល់ខ្វាយកិច្ចការគ្រប់សារពើជាដើមបើអបច្ចាយនៈការគោរពកតក្រែងគ្នាទៅវិញទៅមកដល់ចាស់ទុំរៀបច្បងណា ដែលជាសិលធម៌ការស្ដាប់ការរៀននៅពុទ្ធិលោកក្នុងបញ្ញកិរិយាវត្ថុវិញនៅក្នុងកុសលធម៌ទាំងអស់បើដូចនេះហើយនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយនឹងយើងរៀនការបដិបត្តិតាមពុទ្ធសាសនាប្រពៃណីបានជាបុណ្យនេះគឺជាបុណ្យប្រពៃណីដែលយើងថាចាត់ថាជាបុណ្យប្រពៃណីដូច្នេះក៏បុណ្យមហាព្រហ្មហ្នឹងក៏ប្រពៃណីដែរណាញាតិញោមពុទ្ធបរិស័ទណា កបិលមហាព្រហ្មក៏ប្រពៃណីទេវតាតាំងពលអង្គក៏ប្រពៃណីណាពាក្យថាប្រពៃណីនេះពលមានយូរឡុងមកហើយណាមានយូររាប់កាប់រាប់ពាន់រាប់លានរាប់ឆ្នាំពាន់ឆ្នាំមកហើយដូច្នេះគេធ្វើតតមកដូច្នេះជាតិសាសនាមួយដែលមានប្រពៃណីយ៉ាងម៉េចមានប្រពៃណីចូលឆ្នាំហើយប្រពៃណីចូលឆ្នាំនោះមានអីដូចលោកបាននិយាយប្រយោគអញ្ចឹងណាប្រពៃណីចូលឆ្នាំនោះគឺមាន ដូចជាយើងនឹងហែកបិលមហាព្រហ្មមានទេវតាតាំងបុគ្គលអង្គមានធ្វើពិធីបាំងស្គាលមានពិធីហើយតាំងក្រោយពីបុណ្យទាននឹងសាសនាមានតាំងពីល្បែងផ្សេងៗតាំងពីរបាំត្រុតអីជាដើមណាបាទអាត្មាឃើញដល់វត្តយើងឥឡូវរបាំត្រុតហ្នឹងអស់បរិខារប្រាប់ប្រាក់ឃើញនៅឆ្អឹង ចានត្រត់មួយនៅរោងសនណាបាទបាទឃើញទៅឃើញលោកថេងហ្នឹងទុកនៅក្នុងអានេះធ្វើណាស់បាទឃើញអូតែកណ្ដាលមិនរំលឹកតែមិនរំលឹកមិនរៀបចំឡើងវិញវាវារបស់ហ្នឹងវាត្រូវអស់ហើយមិនមាននរណាធ្វើទៀតណាដូច្នេះឃើញអារិញឆ្អឹងរបាំត្រត់ហ្នឹងនៅដូច្នេះគួរតែប្រមូលណាគួរតែប្រមូលអារិញរបស់របស់របាំត្រត់ហ្នឹងឲ្យនរណាវាមានអារិញកាលនោះវត្តយើងជៀវមកប្រដាប់ទាំងអស់
ណាមានទាំងមុខយ៉ាក់មានទាំងហនុមានដែលមានគ្រប់ទាំងអស់ហើយនឹងជារបស់របស់ទាំងអស់នឹងជិតដល់ឆ្នាំហើយប៉ុន្តែឥឡូវនេះរៀបបាយហើយណារៀបបាយដូច្នេះឆ្នាំ2021ហ្នឹងគួរតែប្រមូលមកវិញប្រមូលមករបាំត្រង់ទៅណាអានោះវាជាប្រព្រឹត្តនេះដូច្នេះកាលណាយើងមិនរក្សាវាយូរទៅវាបាត់បង់វាសាបសូន្យទៅ ដូច្នេះហើយយើងតាំងយត់យោពុទ្ធបរិស័ទតាំងប្រសងនៃគណៈកម្មការយើងទាំងអស់គ្នាពុទ្ធបរិស័ទយើងតែយើងរក្សាថែតំណាប្រពៃណីនឹងថែតំតាំងពីសម្លៀកបំពាក់ណាគេណាសម្លៀកបំពាក់ខ្មែរណាចេញមកស្អាតស្អាតទៅណាគេតែក្រំតែស្លៀកបាត់ក្រៅពីទេវតាគ្រប់ពណ៌ទាំងអស់ណាគ្រប់ពណ៌ដែលនារីសិលធម៌យើងបង្ហាញគ្រប់ពណ៌ទាំងអស់អានេះមានអីទៅគេថាប្រពៃណីណាប្រពៃណីខ្មែរចេញមកគេដឹងថាស្ត្រីខ្មែរទាំងដល់ ណាបុរសបរិបកណ្ដាលកត្រង់ហើយយើងឲ្យខ្មែរចេញមកអានឹងគេថាខ្មែរគេទៅណាណាហើយទេវតាណាហើយស្លៀកពាក់មកនឹងរបែបណាទេវតាដែរបែបអប្សរាដែរណាអញ្ចឹងបើហើយឧត្តមបើហើយមួយទៀតប្រធានយុវជនណាណាស្លៀកពាក់ដែរចេញមកដឹងនឹងណាប្រពៃណីខ្មែរណាបើដូច្នេះប្រពៃណីខ្មែរដែរទំនៀមតម្លាប់ដែរគេរសា ណាកើតមានទៅណាដើម្បីជាមួយសេចក្តីចម្រើនរបៀបរៀបរយល្អនៅក្នុងសង្គមនៅក្នុងជាតិសាសន៍ហើយជាអត្តសញ្ញាណមួយអត្តសញ្ញាណហ្នឹងគឺបង្ហាញទៅតើជាតិខ្មែរខេមរៈជាតិហ្នឹងមានអ្វីខ្លះមានអក្សរសាស្ត្រខ្មែរមានសាសនាមានទំនៀមទម្លាប់មានប្រពៃណីមានអរិយធម៌មានវប្បធម៌ដូច្នេះហើយវារួមទាំងអស់ទៅបានថាទៅខ្មែរហើយដល់យើងតែខ្លួនយើងជាខ្មែរប៉ុន្តែ ណាយើងអត់រក្សានូវអក្សរសាស្ត្រអត់រក្សានូវភាសាអត់រក្សានូវទំនៀមទម្លាប់ប្រពៃណីអត់រក្សានូវសាសនាតែមិនមានគ្រប់មែនទេតែមិនអាចយល់ថាអោយវាគ្រប់លក្ខណៈជាខ្មែរទេដើម្បីលក្ខណៈជាខ្មែរហ្នឹងគឺថាយើងត្រូវថែរក្សាការពារទាំងអស់គ្នានៅអ្វីទៅដែលមានថិតនៅក្នុងក្រៅប្រទេសក្តីដូចជាបាត់ពងសាវតីបានពងសាវតាអញ្ចឹង ផ្ដាំរំលឹកយើងហើយណាតើជានៅក្នុងប្រទេសក្តីក្រៅប្រទេសក្តីសាសនាវិជាសាស្ត្រទស្សនាវិជាទំនៀមទម្លាប់ប្រពៃណីទាំងឡាយនៅខ្មែរយើងរក្សាការពារទាំងអស់គ្នាណាដូចជាវត្តអារាមអញ្ចឹងដែលយើងបានកសាងណាមានសាលាមានគាត់មានប្រវៀនមានចិត្តដីមានខ្លងទ្វារស្រះមួយចលឹងសមិទ្ធិផងក្នុងវត្តទាំងអស់គ្នាហ្នឹងគឺកើតឡើងមិនមែនកើតឡើងដោយបុគ្គលអាត្មាម្អែងព្រះអង្គឯងទេគឺកើតឡើងដោយសាមគ្គីភាព ណារវាងព្រះសង្ឃរវាងក្រុមអភិបាលរវាងគណៈកម្មការពុទ្ធបរិស័ទយើងមានការព្រមព្រៀងគ្នាសាមគ្គីគ្នាមានប្រសាទសទ្ធាច្រាស់ថ្លាគឺថាញ៉ាំងនៅសមិទ្ធិផលដើម្បីជាហៅថាជារបស់សម្រាប់គោរពបូជាដល់ជានិយជនណាទាំងអស់គ្នាទៅចំនួនក្រោយចំនួនក្រោយទៀតអញ្ចឹងណាដូច្នេះហើយដែលយើងត្រូវតែរក្សាការពារអំណះអំពីចំនួនមួយទៅចំនួនមួយ ដូច្នេះជីវិតសង្ខារទាំងឡាយក្នុងលោកមិនទៀងទេមួយឆ្នាំកន្លងផុតទៅណាឆ្នាំចាស់បានឈានចូលបានកន្លងទៅឆ្នាំថ្មីបានឈានចូលមកទៀតណាព្រោះអាត្មាភាពកាលមកគង់នេះឥឡូវកាលគង់នៅវត្តនេះអាយុជាង30ឆ្នាំណាអាយុបច្ចុប្បន្ន30ឆ្នាំជាងឥឡូវឡើងហុកសិបជាងហើយណាមិនតិចអីណាព្រោះតែដូច្នេះហើយវាមិនបែរដល់តដែលទេសង្ខារណា ហើយពេលវេលាគឺវាមិនដល់តដែលទេព្រោះពេលវេលាព្រោះគឺកន្លងទៅវេយៈវេយៈហ្នឹងប្រែថាមិនណាប្រែថាសូនទៅវេយៈវេយៈហ្នឹងវេណាវេក៏ណាវេបឋមអវ័យគឺសូនទៅចូលបច្ឆិមអវ័យមជ្ឈិមអវ័យសូនទៅចូលបច្ឆិមអវ័យដូច្នេះហើយជីវិតរបស់មនុស្សសពសត្វទាំងឡាយទោះជាមិនចូលឆ្នាំក៏ដោយណាតែខ្ញុំមិនចូលឆ្នាំទេក៏មកចាស់ណាក៏មកអាយុច្រើនពេក ដូច្នេះតើជាបញ្ចូលឆ្នាំក៏ដោយវ័យអាយុរបស់យើងនៅតែទុំមុខណាវ័យយ៉ាងហ្នឹងណាប្រែថាសំប្រែថាសូនទៅសូនទៅណាបានជាពិធីបញ្ចូលឆ្នាំហ្នឹងគឺឲ្យយើងគិតពិចារណាក្នុងជីវិតសង្ខាររបស់យើងទាំងអស់គ្នាដែរអនិច្ចតាធម៌ធម្មទានទេពេលវេលាកន្លងទៅកន្លងទៅ ថ្ងៃខែកន្លងទៅណាវ័យរបស់យើងអាយុរបស់យើងម្នាក់ណាក៏តែងតែផ្លាស់ប្តូរទៅដូច្នេះហើយគឺសង្ខារទាំងឡាយមិនទៀងទេរាងកាយរបស់យើងក៏គឺថាតែតែចាស់ជរាក្រមគ្រាទៅណាមែនទេនៅតែដែរទេណាដូចជាគឺអត់តែដែរទេព្រោះគឺថាពីដើមនៅកម្លាំងបលាំងណានៅពណ៌សម្បល់អីក៏ល្អស្អាត
Nè, hay dù dù tớ, cứ ta đọc cho năng một thầy cho năng tớ, cứ sắc sâu ấy nè. Nè, đôi chị nhôm chàng cực ly chứ cái nè, sắc sò nè. Nè, sắc sâu quá vì tớ, cất ca tấm nấu, không mấy có sát đôi chơi chứ nè tớ. Vợ nhôm chút nè lên, nè em mới nè, à lâu cất bè chia sắc sò nè. Ta mà mới cất ca nội dù thầy cho năng có sát mình tên nè mà. Bỏ mà bong nick got on that bong bong look yay, got the note makers at the new party of Nunga, got note makers at the bong for lag got on the day, like on the bong got day, bong got no your page number, Jim, with energy no two, you got no two up than there. Don't you know how I had my band here alone in Drew and Tree? ដែលជួយសកស្កលឯកព្រមពីសង្ខារទាំងឡាយពទៀងទេដែលបសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងអនិច្ចាវត្តសង្ខារាសង្ខារទាំងឡាយពទៀងមិនពិតមានក្រយាកើតឡើងហើយរលត់ទៅវិញជាធម្មតាដូច្នេះហើយក្នុងឱកាសនៃបុណ្យចូលឆ្នាំយើងខំប្រឹងមនីមនីបំពេញនូវកុសលក្នុងឆ្នាំចាស់ដែលមាន365ថ្ងៃមាន12ខែមាន7ថ្ងៃ ព្រោះអញ្ចឹងដូច្នេះហើយបំពេញកុសលឬក៏ធ្វើតាមមួយកាយកម្មវចីកម្មមនោកម្មណាមួយផ្នែកខាងកាយទុច្ចរិតវចីទុច្ចរិតមនោទុច្ចរិតយើងដឹងខ្លួនយើងលះចេញព្រោះយើងដឹងថាអូកាយទុច្ចរិតវចីទុច្ចរិតផ្នែកណាមួយយើងខំប្រឹងលះឆ្នាំចាស់អស់ទៅឆ្នាំថ្មីយើងពិចារណាពីតើកាយសុចរិតអ្វីវចីសុចរិតអ្វីមនោសុចរិតអ្វីទៀតព្រោះនឹងវាខំប្រឹង បំពេញនៅកុសលធម៌សុចរិតទាំងឡាយនោះឲ្យបានកើតឡើងច្រើនបើបានជានៅក្នុងថ្ងៃនេះអាត្មាភាពនឹងចង់លើកថានិមិត្តរូបនៃទេវភតិតាទាំង 7 អង្គដែលទាំង 7 អង្គដែលជាបត្រីរបស់កបិលមហាព្រហ្មញាតិញោមពុទ្ធបរិស័ទហ្នឹងដូច្នេះកបិលមហាព្រហ្មហ្នឹងគឺជារឿងព្រេងញាតិញោមពុទ្ធបរិស័ទឲ្យជ្រាបយ៉ាងឲ្យដឹងយ៉ាងទៅ ដែលជារឿងព្រេងជារឿងប្រពៃណីដែលមានពីពុពកាលមកដូច្នេះទោះជារឿងព្រេងក៏ដោយនៅជាប់ជារឿងប្រពៃណីក៏ដោយខ្មែរយើងធ្វើរាល់ពាន់ឆ្នាំហើយគេមិនអាចបោះបង់បានទេមិនអញ្ចឹងណាគឺថាយើងមិនបោះបង់ទេទោះជារឿងព្រេងឬក៏ប្រពៃណីក៏ដោយគឺគេរក្សាហើយគេហៅថាវប្បធម៌អ្នករក្សាវប្បធម៌ប្រពៃណីខ្មែររបស់យើងនឹងជាប់ចូលឆ្នាំរបស់យើងមានអីណាមានធ្វើអីខ្លះ ចឹងហើយមានកបិលមហាព្រហ្មមានលៀកផតិតាហើយបើផ្នែកខាងពុទ្ធសាសនិករបស់យើងធ្វើអ្វីខ្លះបញ្ញោឆ្នាំមានពិធីធ្វើទៀនធ្វើសិលភាវនានមស្ការសមាធិសិលជាដើមណាបើហើយនឹងមានធ្វើកិច្ចអ្វីខ្លះណាពួនក្នុងផ្សាច់ហ្នឹងក៏មិនមែនពុទ្ធសាសនាពុទ្ធទេវាជារឿងចប់ដោយព្រហ្មញ្ញសាសនាដែរអញ្ចឹងណាបន្តែយើងឆ្នៃប្រឌិត ណ៎ចន្តោឆ្នៃប្រឌិតដើម្បីថាយើងនឹករលឹកដល់ចូលឡាមនីចិត្តដៃប៉ុន្តែដល់រឿងថាអូគុំក្នុងខ្សែតដើម្បីបដាច់កម្មពីវិរិយណ៎រកក្នុងខ្សែរកអាក្រក់ខ្សែហ្នឹងកាលណារកណ៎ហ្នឹងណាប៉ុន្តែរកឲ្យអស់បើរកមិនអស់ហ្នឹងគឺមិនមានកម្មពីវិរិយទេណា ແລະເພິ່ນສັດຈະເຈື້ອເລື່ອງຂອງພຸດທະມັນສາສະຫນາແດ່ນະໂດຍຈະນະກຳປຽກຳໃຫ້ແຕ່ມີກຳກຳມີປຽກປຽກນະຍົມນະມີກຸສົນກຳກຸສົນກຳມີແຕ່ຢືດທົ່ວກຳຢ່າງນະພຸດທະຈະມຈາປອງຕ້ອງສັນໄດນະກຳມະສະກະຕາສະທຽນະກຳນັ້ນຄືໄປແຈກນະກຳຈະນະໄປແຈກສັດໃຫ້ລອນະອັກກະຖືໂດຍຢ່າງນາໄດ້ຖືຮູ້ໃຫ້ນັ້ນເພາະໂດຍຈະນະໃຫ້ກໍໄດ້ຖ້າຍືນພິຈາລະນາໂຕຕາມ យើងបានសិក្សាបានដឹងទៅយើងចេះតែមានបញ្ញាកើតឡើងពិចារណាបើយើងឆ្នាំថ្មីណាឆ្នាំថ្មីតទៅហ្នឹងគឺខំសម្អាតមាត់សម្អាតមុខសម្អាតមាត់សម្អាតមុខសម្អាតមាត់ហ្នឹងដោយធម៌ប្រមាណយ៉ាងដោយធម៌ប្រមាណយ៉ាងណាសម្អាតមុខសម្អាតមាត់ហ្នឹងដោយធម៌ 4 យ៉ាងដោយធម៌ 4 យ៉ាងគឺវចីសុចរិតបួនណាវចីសុចរិតបួនទី 1 ណាមូសាវិទ្យាវេរមណីវាចាការនិយាយកុហកណាទី 2ណាទី 2ផារុសវិជ្ជាណាវេរមណីវាចាការនិយាយពាក្យជាប្រតិបត្តិសាដាក់គ្នាធុរវិញទៅមកណានិយាយទៅវិញទៅថាបើយើងខឹងពេកក៏ថាខឹងក៏ដល់ពេកកូនចៅដល់ពេកដាក់ផ្សេងៗទៀតហ្នឹងយើង រៀនទៅបិចឲ្យនិយាយពាក្យហ្នឹងវាល្អពីរោះទៅរកពាក្យណាមួយមធ្យោបាយណាមួយណាកុំរៀននិយាយជេតែកណាជេខ្លាំងវាធ្លាប់មកធ្លាប់ចិត្តណា
ແມ່ນອາຈັດຂອງເຈົ້າຄລອກກະນາຈັດເວຄລອກໂຕເວຖືວິນຊີມອດນັ້ນឲ្យຊື່ໃຫ້គេຕໍ່ນາພຶກລັດມອງນາໂຈຕຶກໃດຂ້າຍອາດມາພຽບນັ້ນປີອັງໂຈມອດດອນຕອນຈັ່ງນັ້ນຕໍານາຂອງນັກຄວດຕໍານາຫຼາຍມອດດອນພູມນະໂອນິໄຍຄືອາມອງປາງເຈົ້າໃຫ້ນັກສົກໃຫ້ກົມເດດເດກນາກົມເດດເດກຕອນຈັ່ງມາໄຍຄືເພິ່ນນັ້ນໄຍຄືເພິ່ນນໍນາສາບແຕ່ມີ ลูซโซสมเลงตาตาณะได้โลกน้องแจ้งเด้อนะน่ะสรับแต่ก็ชื่อให้ดำรอกก็ใส่ชื่อต้องยื้อหาบอลอยู่เพิ่นพลางมันตอบมันสงบสงบมันรอแปลงเด้อชื่อเอาใส่គ្នាจิ๊กๆจ๊าดตะเยอะไอ้เด้ต้องเนี่ยเพิ่นก็ชื่ออาตบอลอยู่อ่ะแค่ทางสเตอร์เพลินนะน่ะก็ชื่ออาตบอลอยู่อ่ะแค่ทางสเตอร์เพลินนะน่ะก็ชื่อตะพึดเด้อมองนะจังเด้อพอโดยฉะนั้นก็อดบ้านพี่นึกไปใจเด้อนะ อาตานเป็นเรื่องปัจจัยนะอ๋อมนุษย์มนีต่างหลายกับพวกได้เพลิดเพลินรอเจนมีตัวเต้าตาปะแต่มองปีกันเนี้ยใจจิตใจกันเนี้ยต้องโดยฉะนั้นให้เปียอันนี้จังได้นั่นก็ทาเปียพลึกล้างกันมันสำรวมหมดแต่ก็เจนดังดังตอนปันตอนปันตักมาไปถนอมบ้างนะเพราะโดยฉะนั้นให้เปียพลึกล้างน่ะนกน้องในนี้อ๋อเยอะรักษาเนื้อใจสุจริตน่ะที่ปีมันยันนะ ที่ไปเป็นสุนัขเวียจ้าปานิตารักษาการยึดโดยมันจับดอดคณีกับไอ้ดื้อดองคณีกับไอ้ซอกเสร็จคณีอย่างนั้นโดยฉะนั้นยังเรียนรู้นักนักสุกงนะแต่ปีโคได้สามเณรได้อุปสรรคปาสิกาที่ยึดตะยิกาบ่อสัตว์ได้ยุบจนไม่ได้ยังเรียนเธอไม่แต่การเชื่อเวียนการยึดซอกเสียดื้อดองดักคณีเรื่องดื้อดองซอกเสียดต้องเรียนกรุบคณีออกมาก็เรียนนะในการยึดดอดดังนะ ปัญหาเราไปยึดดังทอต้องยึดเลี้ยงดองติดมาดองติดนะน่ะปิดดาไปยึดคลอกยึดได้แมนเมียนเมียนได้เมียนแต่ครบคืนยังดื้อดองสอกเสียนยึดดาวนักเรียนนั่นด้วยแมนได้เมียนไม่เมียนยึดปัญหาเรายึดดังทอน่ะพิจารณาทอต้องเหมือนชั่งต้องเหมือนชั่งต้องยึดเลี้ยยึดเลี้ยงมาดองติดมาดองมันติดเตอร์ไอ้ทีบุญก็ทีบุญหาตาสัมปะละปาละสัมภะปะละ ปานะปานะแต่ยังเวียจากการเยียเพียกเป็นประโยชน์นะเพียกปลายประกอบนะโปรปลายเป็นประโยชน์อย่างนั้นในเยเรื่องใดแต่เป็นประโยชน์ดังฉะนั้นแต่ทำไมยังจะแจกการในเยการอ่อนโยนการพนันเชื่อไว้แต่เยียเพียกละอ้อเพียกประโยชน์โดยฉะนั้นยังเรียนต้องนะตั้งพิการในเยทำมาได้ก็เมียนตั้งพิการในเยแถลงการต้องก็เมียนยังเดาทำไมก็เรียนได้นะมุ่นบ่มไปยังจงการต้อง อาจแต่กันนะในเย่เอาไว้เต้าโดยขั้งโดยประตูโดยครบอ่านนักดังตาเป็ดดงยอเต็มตาเห็นไหมนะเป็ดดงยอเนาะให้หมดนักมาจังยอเด็ดดังครูเองปัจจัยแต่ยังดังยูยูเต้ายังขัดฟัดทำไมจะได้กลมในเย่โดยสิ่งใดกรอดในเย่เอาไว้เต้าโดยเพียกละอ้อโดยเมียนแพทย์เมียนพอโดยเมียนเมตตาทอเห็นไหม โดยสิ่งใดอันนั้นอาศัยเมตตาวิจัยกรรมเมตตากายกรรมเมตตามโนกรรมเยอะแล้วนะโดยฉะนั้นยังเรียนหัดโดยฉะนั้นให้จัดระบายยึดอายหัดบานในยันยมนะในจัดนั้นอายหัดบานอายลดดอมเบียบานนะโดยฉะนั้นบานเจียกุลเสาะระบบประสาทเลยบดหาแต่สกสารเนื้อโลกบานพิจารณาท้าดมกองหรือแท้แต่มูลได้เกิดหลังมูลนั้น นะโลกบาลพิจารณานะดมกองหรือแต้มมูลดมโบงเนี่ยดมโบงวิจิเชอร์เนี่ยมันจะนั้นเปลี่ยนไปดาวิเชียดดำเชอร์เกิดการปิดดำเชอร์บ่เปลี่ยนเมียนแมงเมียนสตอเมียนสบอเมียนสไลเมียนคลึงเฮ้ยเกิดยอมมอกกับยอมมาอายอมมาจางเวียรถดาวเกิดตักกระลังเด็ดเนี่ยนะกระลังเวียจอลังจอลังจอลังเต้าไปตัวจิตดมมูลในกองหรือแต้ได้ก็จังเนี่ย ได้ก็ยังเนี่ยเป็ดก็ยังได้ยันโยนนะแปะเป็ดตะโบงนั้นเป็ดดาวิทมอได้มันยังนะเวียทมอเวียประหลัดเต้นนั้นปันเต้เชียงชนายก็ยอมมอชนายยอมหมดคัดยอมหมดดอยอมหมดขลังเต้โดยเจ็บเป็ดโดยเจ็บตะโบงยันโยเปียนะเชียงละมอเชียงเครื่องอลังการมองปีเยอะชนายยังฟักเยอะนะเพื่อฮัตตะบอเวียก็เอาดัดเทรนนิ่งยังนะโดยชนายยังนำมิจฉาหนึ่ง จัดเยอะเหมือนเนี้ยเหมือนเนี้ยนั้นการน้าเวียนเพียบน่ะเศร้ามองเวียนเพียบกุกเร่น่ะเวียนเพียบมันละอ่อนน้ำเวียนนั้นเยอะหนึ่งเรียนหักฟัดเวียนนั้นจัดเป็นเตะเป็นดอมเตะเตะบานละอ่อนเตะบานนั้นว่าโดยฉะนั้นให้นกน้องสืบเพียบว่าในจัดว่าในเย่บีมุกไม่เนอะว่าใจสุรจิตบัวนั้นนะให้ลูกค้าทั้งไงตรองว่าทั้งไงตรองยกตึก
ណែយកទឹកលាងលាបដើមទ្រូងណែលាបដើមទ្រូងឬក៏ចម្រាស់ដើមទ្រូងណែប្រំពីដើមទ្រូងគឺវាមានចិត្តវាមានបេះដូងណែបេះដូងវានៅក្នុងដើមទ្រូងណែហតិយៈបលិតហតិយៈណែហតិយៈហ្នឹងគឺចិត្តណែណែចិត្តក្តីឬក៏មនុស្សក្តីគឺវាចេញអំពីដើមទ្រូងទៅណែវាធ្វើឲ្យកដោកហាយទោសៈណែ ណ៎ដូច្នេះហើយកាលណាបច្ចិតនឹងកដោកហាយទោសៈក្រតឡើងហ្នឹងគឺត្រូវតែយកទឹកដើម្បីលាងជម្រះស្រោចស្រពដើមទ្រូងឲ្យវាត្រជាក់ណ៎ដែលណ៎ដែលយកយោមានដើមទ្រូងកដោដែរបើដែលបេះដូងដែលលោតដែរបើដែលបេះដូងលោតក៏មានដើមទ្រូងកដោក៏មានណាញ៉ោតៃញ៉ោជើងក៏មាន ឡើងឈាមក៏មាននេះបើអញ្ចឹងបើដូច្នេះហើយចិត្តដែលទោសៈកើតឡើងហ្នឹងគឺពុទ្ធបរិស័ទយើងដើម្បីជម្រះនូវទឹកដល់ត្រជាក់បើទឹកដល់ត្រជាក់ហ្នឹងគឺទឹកខន្តីបើខន្តីហ្នឹងគឺជាទឹកដល់ត្រជាក់ដែលយើងអត់ខ្មត់ចំពោះចិត្តរបស់យើងបើមេត្តាធម៌ហ្នឹងគឺទឹកដល់ត្រជាក់ដែលយើងអាណិតស្រឡាញ់អាណិតអសូរដល់អ្នកតន្ត្រីមិនក្រត់មិនខឹងមិនព្យាបាទ ឯណែណាយោនិសោមនសិការៈបានន័យថាយើងការធ្វើទុកក្នុងចិត្តដោយឧបាយនៃប្រាជ្ញាកាលណាបើយើងមានបញ្ហាអីកើតឡើងមកយើងយកបញ្ញាយកឧបាយមកគិតពិចារណាណាដើម្បីជម្រះដើម្បីលៀងដើម្បីធ្វើឲ្យត្រជាក់ត្រជុំក្នុងព្រោះចិត្តរបស់យើងមកវិញណាអញ្ចឹងណារៀនធ្វើអញ្ចឹងណាបើដល់កាលណាហើយមែនកាលណាយើងធ្វើទៅគឺស័ក្តិសិទ្ធិមែនតើព្រោះពុទ្ធលោកសំដែងប្រាប់អស់ហើយបើ ແລະກະດາຈຳລະຄາງຖືໄປອັດຈັດຂອງເຈົ້າຕຈະບໍ່ໃນຄາງຄົ້ນຈັດບໍ່ລົກຂອງກຸສົນລະກຳປະບັດໃນຄາງຄົ້ນຈັດນັ້ນມີປະມານມີປະມານແລະຮຽນອະພິຄົມໃຫ້ມີອະຮຽນກຸສົນລະກຳປະບັດໃຫ້ໃນຄາງມະນຸດສຈະລິດມີປະມານມີປະມານແລະມີ 3 ແລະນະມີ3ບໍ່ມີ3ທີ1 មិនរពឹងរពៃចង់បានទ្រព្យសម្បត្តិរបស់របស់អ្នកដតីបានន័យថាចិត្តណាចិត្តហ្នឹងគឺមិនធ្វើរពឹងរពៃចង់បានទ្រព្យសម្បត្តិរបស់អ្នកដតីណាទី2អភិយបាទៈណាបានន័យថាកុសលគេប្រើថាអភិយបាទៈបើអកុសលភិយបាទៈហ្នឹងណាអភិយបាទៈគឺចិត្តហ្នឹងមិនគំនុំខឹងក្រោធដល់អ្នកដតីបើហើយទី3 បសម្មាទិដ្ឋិឬក៏ទិដ្ឋិធុជុកម្មៈធ្វើចិត្តធ្វើបញ្ញាឲ្យយល់ឃើញត្រូវបសម្មាទិដ្ឋិហ្នឹងគឺធ្វើបញ្ញាឲ្យយល់ឃើញត្រូវទិដ្ឋិធុជុកម្មៈគឺធ្វើអំពើឲ្យបានត្រង់ឧជុហ្នឹងប្រែថាត្រង់ណាណាអំពើទាំងឡាយដែលយើងធ្វើដោយកាយវាចាចិត្តទាំងឡាយឲ្យត្រង់ល្អឲ្យត្រង់ល្អហ្នឹងហៅថាផ្លូវចិត្តទេបើធ្វើឲ្យផ្លូវចិត្តឲ្យបានល្អហើយទី3យើងនិយាយខ្លីមកបើលៀងជើងគឺ លៀងចម្រាស់នៅកាយព្រោះជឿនឹងគឺតំណាងដល់កាយយើងទាំងមូលបើដល់កាយទាំងមូលលោកអាចារ្យផុតសវេតបាននិយាយធម្មសារកិច្ឆាពីម្សិលមិញហ្នឹងណាបើបានន័យថាកាយបានដល់កាយសុចរិតបីបើកាយសុចរិតដល់កាយសុចរិតបីគឺអីវាចាស់ការសម្លាប់សត្វជីវិតមិនលួចទ្រព្យគេមិនប្រព្រឹត្តខុសទៅក្នុងលើប្តីប្រពន្ធរបស់អ្នកដតីតាំងពីនេះឯងហៅថាកាយសុចរិតតំណាងដល់កាយគឺជាសរិយាកាលណាយើងធ្វើ ធ្វើបានតែ3ហ្នឹងមានសរិយប្រែថាបានកុសលបុណ្យមែនតើបុណ្យកុសលមែនតើហ្នឹងនៅក្នុងរឿងធម្មបាលនឹងកបិលមហាព្រំបើនិយាយដោយខ្លីហើយកបិលមហាព្រំលោកអ្នកប្រាជ្ញទាំងឡាយបានរៀបចំហ្នឹងមានកបិលមហាព្រំហ្នឹងមានមុខ4បើមុខ4ហ្នឹងតាមពិតនៅក្នុងប្រាសាទបាយ័នដែលយើងហៅថាប្រាសាទបាយ័នមុខ4ហ្នឹង គឺតំណាងដល់លោកេស្វរៈពោធិសត្វទេបើតំណាងព្រះលោកេស្វរៈបើអញ្ចឹងណាបើលោកេស្វរៈប្រពោធិសត្វបានន័យថាជាប្រពោធិសត្វណែដែលកំពុងតែកសាងបារមីមានព្រះសិអាមិត្រីណែដូចព្រះសិអាមិត្រីយើងហ្នឹងនិងលទ្ធិមហាយានគេហៅថាលោកេស្វរៈពោធិសត្វបើព្រះសិអាមិត្រីណា នៅប្រាសាទបាយ័នប៉ុន្តែនៅក្នុងកបិលមហាព្រំដែលមាន6នោះគឺខ្មែរយើងនិយមហៅថានិយមណាណានិយមប្រជុំធម៌មានកង4ណាប៉ុន្តែខ្មែរយើងប្រៀបធៀបបើយើងឲ្យដឹងអញ្ចឹងណា
ណែឲ្យញាតញោមពុទ្ធបរិស័ទនឹងយល់ណែយល់ថាទេវតាមិនត្រង់បានណែស្ដាប់ធម៌បានត្រង់បានណែដូចជារៀបចំរៀបឡើងណែបើឥឡូវនិយាយដល់សង្ខេបតើចង់និយាយតើក៏បើមហាព្រហ្មដែលមានរូបបួនណាគឺខ្មែរយើងទេបុរាណាចារ្យយើងប្រៀបធៀបទៅព្រហ្មយាធម៌បួនដែរមិនមែនប្រពុតប្រៀបធៀបទេឲ្យយល់ទេ ណែប្រពុតលោកសំដែងមានហើយប្រពុតសំដែងមានព្រហ្មយាធម៌បួនដែរប៉ុន្តែយើងអ្នកប្រាជ្ញនឹងគឺប្រៀបធៀបដើម្បីឲ្យជានាមនិជនខ្មែរយើងទាំងអស់ហ្នឹងថាអ្នកដឹកនាំជាពិសេសហ្នឹងក៏ប្រមហាព្រហ្មហ្នឹងណែដូចជាអ្នកដឹកនាំធំហ្នឹងអញ្ចឹងណាយើងថាអ្នកដឹកនាំស្ដេចមន្ត្រីពជារាស្ត្រប្រធានរដ្ឋនាយកដល់មន្ត្រីក្តី ណែដឹកនាំទៅក្នុងសង្គមជាមួយដែរឲ្យមានព្រហ្មយាធម៌បួនព្រហ្មយាធម៌បួនហ្នឹងទីមួយមេត្តាធម៌ឲ្យមានសន្តានចិត្តប្រកបដោយសេចក្តីស្រឡាញ់ដល់មនុស្សជាតិដល់សព្វសត្វទាំងឡាយទាំងពួងករុណាធម៌ឲ្យមានចិត្តអនន្តសោដល់មនុស្សជាតិសព្វសត្វទាំងឡាយទាំងពួងកូនចៅរបស់ខ្លួនជាដើមហើយមុទិតាធម៌ហ្នឹងគឺមានចិត្តរីករាយ ណារីករាយបានន័យថាពាក្យថាមុទិតានឹងប្រែថារីករាយប្រែថាសប្បាយចិត្តណាមុទិតានឹងរីករាយសប្បាយចិត្តដោយមិនច្រណែនណាកាលណាយើងរីករាយសប្បាយចិត្តជាមួយអ្នកដែលល្អអ្នកដែលស្អាតអ្នកដែលចម្រុងចម្រើនទីកន្លែងដែលល្អយើងគ្រប់សពហើយមនុស្សម្នាម្នាទាំងឡាយគឺយើងមានចិត្តរីករាយសប្បាយដោយមិនច្រណែនឈ្នានីសដល់អ្នកទាំងឡាយទេបើយ៉ាងណា តែកាលណាយើងចំណែនគេទៅមុទិតាធម៍អត់ក៏ឡើងបានទេឈ្នានគេអញ្ចឹងណាស្អប់គេណាបើយើងទៅកាលណាយើងស្អប់គេបទុសរាយជាមួយនឹងគេដាច់មេត្តាធម៍ណាដាច់មេត្តាធម៍កាលណាបើយើងធ្វើទុកទោសមិនដល់អ្នកដទៃដោយអំពើហិង្សាដោយបៀតបៀនដោយប្រការណាណាមួយគឺដាច់នូវករុណាធម៌ កាលណាបើយើងមានចិត្តត្រណែនឈ្នានីសនិងត្រណែនឈ្នានីសគេដោយអកុសលណាអញ្ចឹងឥឡូវយើងចំណែនគ្នាគេដោយអកុសលគឺវាត្រូវបាត់នៅមុទិតាធម៍ឧបេខាធម៍នឹងប្រែតែចិត្តនៅជាកណ្ដាលណាចិត្តជាកណ្ដាលមិនលម្អៀងណាបើមិនលម្អៀងទៅខាងណាមិនលម្អៀងទៅខាងណោះដូចជាយើងមានដាវិដាដែលមានចិត្តកណ្ដាលជាមួយនឹងបុត្រាបុត្រីជាដើមបើធម៌ទាំងបួននឹងលោកហៅថាព្រហ្មវិហារធម៌ ប្រែថាធររស់នៅដល់ប្រសើររស់នៅដល់ប្រពៃប្រមៈប្រមាណណាប្រែថាប្រពៃប្រែថាប្រសើរវិហារៈប្រែថាកិរិយារស់នៅអ្នកដែលមានធររស់នៅដល់ប្រសើរហៅថាប្រមៈវិហារណាអ្នកដែលមានព្រហ្មវិហារធរអញ្ចឹងណាដោយសង្ខេបមកឥឡូវចូលដល់ទេវតាទាំង7អង្គនិយាយដោយខ្លីណាតាំង7អង្គនេះគឺ ប៉ប7អង្គដូចជាអាត្មាភាពបានរៀបរាប់ហើយទេវតានឹងគឺឈ្មោះ7អង្គនឹងរហូតណាតោះជាផែនឲ្យតែផែនដីទៅឲ្យតែមាននោះនឹងនៅគឺទេវតានឹងឈ្មោះ7អង្គនឹងរហូតបើចូលទៅតាមថ្ងៃដូចជាថ្ងៃពុធនេះហៅថាមន្ទាទេវីអញ្ចឹងណាហើយដូច្នេះហើយអ្នកប្រាជ្ញទាំងឡាយលោកបានបញ្ជាក់ថាទេវតាទាំង7អង្គនឹងគឺតំណាងថ្ងៃ7ហ្នឹងណាថ្ងៃ7ហ្នឹងណាហើយដល់ខ្មែរយើង ណ៎ល្អណាស់ខ្មែរយើងទំនៀមទម្លាប់ខ្មែរយើងតែថ្ងៃអាទិត្យណ៎សម្ពត់ក្រហមគ្រៀបសម្ពត់ក្រហមណាថ្ងៃច័ន្ទណ៎ពណ៌លឿងណាដល់ថ្ងៃថ្ងៃអង្គារពណ៌ស្វាយដល់ថ្ងៃពុធណ៎ពណ៌ស្អីស៊ីលៀបហ៎មែនពណ៌ហ្នឹងមែនណាស់មកៀបទៅតាជះពីញោមសុភាពហ្នឹងណាអញ្ចឹងញោមហ៎ណាទៀនបើហើយដល់ថ្ងៃ ថ្ងៃថ្ងៃថ្ងៃប្រហោះពណ៌បៃតងណាដល់ថ្ងៃសៅទេវតាដានីណាដល់ថ្ងៃសុខណាទេវតាឈ្មោះដានីបងបងខៀវណាហើយដល់ថ្ងៃសៅបងក្របអំពិលបងក្របអំពិលណាក្របអំពិលនេះបុកនឹងបុកបទុំហ្នឹងមែនមែនទេ អូកណាមែនណាស់បានមកស្គាល់នៅស្គាល់ហើយណាបាទដូច្នេះទេវតាទាំង7ហ្នឹងគឺតំណាងថ្ងៃទាំង7ណាមកសប្តាហ៍មាន7ថ្ងៃណាអាទិត្យច័ន្ទអង្គារពុធពុហស្បសៅហើយដល់មួយឆ្នាំបើមានប្រមាណខែបើមាន12ខែរាប់តាមសូរ្យគតិមើលថាម៉េចញាតិញោមរាប់ ថ្ងៃខែជាសូរ្យគតិមើលចាប់ពីខែទី1ទៅហើយឈ្មោះខែអេឡារុដល់ខែ12
Sopriyakate. ສະຫຼາດນີ້ຄືຈັດລັບໄດ້ຄືນະໂດຍຊະນັ້ນເຮົາຕ້ອງໄຖແຕມສຸລຍາກະເຕຮອບຕັ້ງປີມະກະລາກຸມພາມີນາເມສາອຸສະພີມີຕຸນາກະກະດານະໄຊຫາກາຍາໂຕລາວິຈິກາທະນູຮອບໃຫ້ອ້ອຍລືນຈັ່ງເດບໍ່ເຖິງກິຄູທຽງກິຮອບຈັ່ງໃດບໍ່ໃຫ້ດອນຖງາຍໄຂແຕມຈັນຕະກະເຕນະມີປີຕະດອບໄຂໄດ້ຮອບຢ່າງໃດຮອບປີນາໂຕຈັນຕະກະເຕ ក៏ពីដល់ខែអចាំណាអចាំតាំងចន្ទគតិបាទមានកសិបងមានផលគុណចាំពិសាជាអាសាស្រាប់ផុតបន្តអសិទ្ធិក្តាបាទពីដល់ខែអចាំណាអចាំតាំងចន្ទគតិបាទណាមានកសិបងមានផលគុណចាំពិសាជាអាសាស្រាប់ផុតបន្តអសិទ្ធិក្តាបណាពីដល់ខែអចាំណាបាទរាប់អចាំតាំងចន្ទគតិនិងសូរិយាគតិដែលខ្មែរយើងប្រើទាំងពីរណា ប្រាតំពីប្រពើថ្ងៃពីដំណប់ខែពីដំណប់ឆ្នាំទៀតហើយដូចឆ្នាំពីដំណប់ឆ្នាំរាប់មិនបើណាពីដំណប់ឆ្នាំជុំឆ្លៅខាខរោមសាញមីមមែវកាចកោជុំជុំបើត្រឹមត្រូវបើត្រឹមត្រូវដំណប់ឆ្នាំទៅចាំច្រើនចាំស្មើគ្នាណាបើចាំច្រើនណាដូច្នេះហើយ យើងត្រូវតែចាំយើងដែរតាមចន្ទគតិសូរិយគតិពាក្យខ្មែររបស់យើងឆ្នាំខ្មែររបស់យើងណាហើយមានច្រើនទៀតដែលដូនតារបស់យើងដូចជាឯកសៈទោសៈត្រីសៈចត្វាសៈបញ្ញសៈឆៈសៈសព្ទសៈអន្តសៈនវៈសៈសង្រតិសៈទៀតក៏មានសៈទាំងអស់10ទៀតណាក៏នាំមកថាក៏ទាំងអស់មាន10 សៈក៏អាត្មាក៏មិនសូវច្បាស់រឿងសៈមកដែរទេរឿងសៈអញ្ចឹងបាទ អញ្ចឹងសូមបញ្ជាក់ថាឥឡូវនេះអានេះការប្រៀបធៀបទេមិនមែនប្រពុតដូចជាម្ចាស់ដោយអាត្មាភាពបានយល់ហើយថាប្រពុតលោកសំដែងខមានកងមានចង្កូមហើយអស់ហើយណាប្រធរបស់ព្រះសម្មាសម្ពុទ្ធដូចជានាយមីលាការណាប្រប្រណុកនំទុំពីធម្មបត្តិយល់អញ្ចឹងណាថររបស់ប្រពុតដែលបានចងក្រងហើយដូចជានាយមីលាការពាក្យថានាយមីលាការបានន័យថាអ្នកដែលចងក្រង ណែណែតុបតែងនោះផ្កាណែតុបតែងនោះផ្កានោះហៅថាមាលាការបើមាលាការនោះចេះប៉ិនប្រសពក្នុងការក្រងផ្កាដូចជាផ្កាហ្នឹងណាមានផ្កាអីទួយទួយសសហៅផ្កាអីណោមដំណាក់ទឹកក្លៀងដែរផ្កាដំណាក់ទឹកក្លៀងហើយណាផ្កាអពណ៌នោះហៅផ្កាអីកុលាបហ៎អើឃើញណែហៅផ្កាលីលីទៀតណា ដូច្នេះហើយនឹងហៅថាអ្នកដែលក្រងផ្កានឹងហៅថាមាលាការណាមាលាការលោកនេះនារីមាលាការអញ្ចឹងណាមាលាការនឹងបលីភាពបលីសតតំណងមកពីមាលាការនឹងគឺដាក់ក្រងនៅកម្រងផ្កាមានលម្អណាមានពណ៌សពណ៌កុលាបមានពណ៌លឿងពណ៌ស៊ីជំពូពណ៌ក្រហមពណ៌អីយ៉ាងណាដែលគេក្រងឲ្យបានល្អយ៉ាងណាយ៉ាងណា ធររបស់ព្រះសម្មាសម្ពុទ្ធដែលជាម្ចាស់នឹងគឺព្រះអង្គបានចងក្រងបានន័យថាបានក្រងធរនេះមានលំដាប់មានជំពូកមានកងណាដូចជាធរដែលមានកងដែលមានអត់ដែលមានពីរដែលមានពូក២ក៏ដែលមានមានសតិសម្បជញ្ញៈហើយណាសតិសម្បជញ្ញៈ២ចឹងណាហេរិអតបញ្ញាហេរិអតបហើយមានពីរពីរចឹងណាហើយធរដែលមាន៣មានពូក៣មានអី ណាមានអនិច្ចំទុក្ខំអនត្តាហើយណាណាអនិច្ចំទុក្ខំអនត្តាពុទ្ធំធម្មំសង្ឃំអញ្ចឹងណាធរដែលមានចំពោះពួនចំពោះប្រាណណាចំពោះប្រាណហ្នឹងគឺមានដូចជាខណ្ឌ5ហ្នឹងឯណាណាមានខណ្ឌ5រូបវេទនាសញ្ញាសង្ខារវិញ្ញាណបានន័យថាមានកងមានពួកមានអញ្ចឹងណាដូច្នេះហើយធររបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងមានកងមានពួកហើយអស់ហើយ ឯដល់អាត្មាក្តីឬក៏លោកអង្គទៀតទេសនាទៅអូទេវតាទាំង7អង្គនឹងព្រាបដូចជាអរិយទ្រព្យដូច្នេះយើងយកព្រាបទេមិនមែនប្រពុតព្រាបទេណែឲ្យយល់អញ្ចឹងដល់អាត្មានិយាយមិញណាយើងនិយាយថាប្រព្រំនឹងគឺថាយើងនិយាយថាសំដៅទៅលើព្រំហៀធរនឹងយើងសំដៅយើងព្រាបទេមិនមែនប្រពុតលោកសំដៅទេប្រពុតលោកសំដៅច្បាស់អស់ហើយយើងព្រាបធៀបយើងសំដៅទៅណាណែដូច្នេះយើងក្រាន់តែថាទេវតាទាំង7អង្គនឹងគឺយើង
Priep ban do chia ka bumpeng no kusol a thaw thang lai no ariya trop thang bumpel. Na ariya trop thang bumpel lep trop tia vata do chia trop moe na. Na tia vata miên kruong a lang ka miên ap harap na. Pa miên makot miên pek miên thong ao na. Vy sat chia trop na. Na trop thang pa sa a trop vata. Da kua oi chap aram yang klang trai lai. ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាទ្របមានពីរប្រការគឺណាសវិញ្ញាណកៈទ្របមួយអវិញ្ញាណកៈទ្របមួយសវិញ្ញាណកៈទ្របបានន័យថាទ្របណាដែលមានចិត្តមានវិញ្ញាណអាស្រ័យនៅបើដូចជាមនុស្សដូចជាទេវតាដូចជាសត្វធាតុដែលឆានទាំងឡាយដែលមានចិត្តមានអាស្រ័យនៅនឹងហៅថាអានឹងហៅថាសវិញ្ញាណកៈទ្របអវិញ្ញាណកៈទ្របនឹងគឺទ្របនឹង ណាស់អត់មានដែរអត់មានចិត្តអាស្រ័យនៅដែរសូម្បីតែសំនៀងពាក់យើងហ្នឹងហៅថាអវិញ្ញាណកៈទ្របដែរគ្រឿងអលង្ការមាសពេជ្រកែវកងវិទូស្រោកានទាំងអស់ហ្នឹងក៏អវិញ្ញាណកៈទ្របបើប្រោហៀក្តីកត់សាលាយានជំនិះត្បូងពេជ្រជាដើមហ្នឹងសត្វតែអវិញ្ញាណកៈទ្របផែនដីផែនទឹកភ្នំកងថ្មអវិញ្ញាណកៈទ្របទ្របទាំងពីរយ៉ាងនេះគឺឋិតនុក្រម ឥតិពលនៃត្រៃលក្ខណ៍ទាំង3គឺអនិច្ចំមន្ទៀងទុក្ខញ្ញទុក្ខអនត្តាមិនមែនជារបស់ខ្លួនទេនឹងវិកតឡើងហើយវាប្រែប្រួលនឹងវិនិច្ឆ័យទៅវិញជាពំខានឡើយណែហើយញាតិញោមពុទ្ធបរិស័ទជ្រាបចឹងណាចាំតែហ្នឹងដែរចាំមកដែរសវិញ្ញាណកៈទ្របមួយណាបើមិនចាំព្រះសវិញ្ញាណកៈទ្របមួយ បើមិនចាំតែសួរប្រធានរាជរៀនតាមពីធំណាប្រជាឡើងណាសាមញ្ញនកាត្របយ៉ាងម៉េចអាវិញ្ញាណកាត្របយ៉ាងម៉េចដូច្នេះត្របទាំងពីរនឹងបន្ទៀងតតទេប្រែប្រួលចិននិចញោមណាបានជាយើងកើតមកហើយចាស់ចរិយាទៅត្របសម្បត្តិទាំងឡាយបន្ទៀងទេទីកន្លែងនេះវត្តអារាមនេះក៏វាបន្ទៀងដែរណាតែបន្ទៀងនេះបច្ចុប្បន្ននឹងមាននៅយើងដល់ពេលទេ រាប់រយឆ្នាំរាប់ពាន់ឆ្នាំទៅមុខហ្នឹងយើងជឿថាវានៅថាថេទៀតទេណាយើងធ្វើមិនឃើញទេណាដូច្នេះអ្វីៗទាំងអស់ណាអ៊ីមផឺមិនអង់គ្លេសថាអ៊ីមផឺមិនហ្នឹងប្រែថាមិនមែនណានៅថាថេទៀតទេដែលអនិច្ចំអញ្ចឹងញាតិញោមណាដូច្នេះហើយមានទ្របដល់វសាទ្របដល់វិសេសទ្របតែថាថេជារកាតាមយើងគ្រប់គ្រប់ជាតិហ្នឹងគឺ อะไรจะตรอบจังบําเพลพอที่1เนี่ยญาติโยมพุทธบริษัทเรียนจําเนาะเรียนจําเด้อบําเพลมาเด้อนะบําเพลมาเด้อที่1สัทธิตนังนะที่2ไสยลักษณะนังที่3เหระธนังที่4อัตตปะตนังที่5สุตตะตนังที่6จักกะตนังที่7ปัญญาตนังก็เอาละมาจําเด้อญาติโยมจําเด้อ ฮะมาแล้วมาถามมานะสัทธาตนังถ้าตบอภิเณมสัทธาตนังตรอบคือเสิร์ฟตรอบคือสัทธาตรอบคือสัทธาเสิร์ฟตนังตรอบคือเสิร์ฟเสิร์ฟตนังตรอบคือเสิร์ฟเสิร์ฟตนังตรอบคือสิกใดขมับบาปเสิร์ฟตนังตรอบคือสิกใดขมับบาปอัตตปะตนังตรอบคือสิกใดคลายบาป สัตตะตนังตรอบคือการสดับเรียนทอสัตตะตนังคือสดับเรียนทอญาคตะตนังตรอบคือการบริจาคญาคตะตนังคือการบริจาคปัญญาตนังตรอบคือปัญญาปัญญาตนังคือปัญญาก็เราจึงจำได้นะ บ่มันจําเด้จําบาลีก็บ่าได้สัทธาธนังไสยลักษณังเหระธนังอัตตปะธนังสุตตะธนังจักกะธนังปัญญาธนังอ๋อจําได้ปุ๊บๆจังต้องยังแปลไม่แปลต้องนะจะแปลบ่เอาแต่ไปโจดได้นะเอาแต่จําบาลีตามปุ๊บๆจังนะ ហើយយើងទាំងអស់គ្នានឹងកាប់3ធ្វើតាមកន្លងអរិយត្របទាំង7ហ្នឹងឆ្នាំថ្មីដែលយើងធ្វើហ្នឹងណារិយត្របទាំង7ហ្នឹងគឺជាត្របដ៏វិសេសវិសាលត្របរហូតដល់បានអមតៈមហានិព្វានព្រោះតែអ្នកទាំងឡាយដែលមានធម៌ទាំង7យ៉ាងនេះគឺជាហេតុនាំឲ្យកើតទេវតាញាតិញោមណាមានធម៌ទាំង7យ៉ាងរបស់ធម៌របស់ទេវតាណាមាន4យ៉ាង
ពរអ្នកដែលបានកើតទៅទេវតាមកវិញមានសទ្ធាសម្បទាដល់ព្រមដោយសទ្ធាសិលៈសម្បទាដល់ព្រមដោយសិលចក្កសម្បទាដល់ព្រមដោយការលះបង់បរិច្ចាបញ្ញាសម្បទាដល់ព្រមដោយបញ្ញាធម៌ទាំង 4 នេះបកកលណាដែលមានធម៌ទាំង 4 យ៉ាងនេះស្លាប់ទៅអំពីអត្តភាពនេះបានទៅកើតជាទេវតាណាហើយហ្នឹងទី 1 មកជាបច្ច័យតាហ្នឹងដាក់ហ្នឹងចេញមានដាក់បូជាបច្ច័យ ក៏នៅធម៌ទាំង 4 យ៉ាងហ្នឹងណាជាធម៌របស់ទេវតាហើយដែរវាដល់ក្នុងអរិយធម៌ដែរហើយធម៌ 2 យ៉ាងទៀតអាទេវធម៌ហេរេនិងអតតបានទៀតណាហេរេអតតបានទៀតហេរេទាំង 2 ហ្នឹងគឺជាធម៌របស់ទេវតាណាយើងពុទ្ធបរិស័ទទាំងឡាយណាដូច្នេះយើងពុទ្ធបរិស័ទទាំងឡាយហ្នឹងបានធ្វើក្នុងធម៌ទាំងឡាយនេះគឺថាអាចក៏គេថានៅបានកើតជាទេវតាក៏ក្នុងអនាគតកាលប្រតិទេវតាទាំងឡាយហ្នឹង បើនិយាយទៅគឺថាទេវតានៅលើផែនដីយើងនេះក៏មាននៅលើអាកាសក៏មាននៅក្នុងឋានសួគ៌ក៏មានតែហើយនៅក្នុងទេវតាដែលលោកនិយាយពីសម្មាទិដ្ឋិទេវតាក៏ឡើងដោយសន្មតបានដល់អ្នកដឹកនាំប្រទេសមានស្ដេចមានប្រធានរដ្ឋនៃយុគរំទេយដានោះលោកហៅថាសម្មាទិដ្ឋិឧបតិកៈទេវតាក៏ឡើងដោយឧបតិកៈដែលយើងអាចទៀតថានៅលើតាពាក្យឧបតិកណា ແລະឧបតិកនឹងមកពីបតិតឧបបាទិកាយើងអានយូរយូរទៅទៅជាឧបតិកឧបតិកណាឧបបាទិកណាមកពេទិកាទៀតដាក់ដាក់ទៅឧបបតិកណាឧបបាទិកនឹងមានបល័យប្រែថាទេវតាក៏ឡើងដោយអំណាចកម្មណាទេវតានឹងណាដែលកើតជាទេវតានឹងដោយអំណាចកម្មកុសលរបស់ខ្លួនណាដែលកើតឡើងហើយសយកើតឡើងជាទឹកណាមាន សម្បត្តិជាទឹកអាហារជាទឹកទាំងហៅថាឧបបត្តិកាទេវតាវិសុទ្ធិទេពបានដល់ប្រើភាពទេពដែរព្រោះទេវតាដល់បរិសុទ្ធណាទេវតាដល់បរិសុទ្ធសំដៅដល់ព្រះរហន្តអរិយសាវកណាប្រសម្មាសម្ពុទ្ធណារឿងកាមិតាបិតាណាវិសុទ្ធិទេពហ្នឹងណាក៏ហៅថាទេវតាដល់បរិសុទ្ធដែរណាពាក្យនឹងទេវតាដែលយើងនិយាយពី เทวดาដែលជាមានមួយដល់ល្អណាស់ដល់ល្អណាស់ប៉ុន្តែបើប្រែប្រែពីទេវតាវិញណាបើទេវតានៅក្នុងចាប់ចាប់ទៅមហារាជការឋានសួគ៌គេហៅថាសួគ៌តាមមួយចំណាណាទេវតានឹងប្រែមកថាណាអ្នកដែលលេងនៅកម្មគុណបើបានន័យថាអ្នកបរិបូរដោយកម្មគុណទេវៈទេវៈហ្នឹងណារូបប្រទេវតាហ្នឹងគេបរិបូរណាណាកើតឡើងនៅឋានសួគ៌ហ្នឹងគឺនិយាយពីរូបក៏ស្អាត ណារូបក៏ស្អាតណាមកធម្មតាទេណាសម្លេងក៏ស្អាតណាក្លិនក៏ស្អាតសម្ផស្សក៏ស្អាតអាហាររសជាតិក៏ស្អាតហ្នឹងគឺថារូបសម្លេងក្លិនរសសម្ផស្សរបស់គេហ្នឹងគឺខ្លាំងតែម្ដងហេតុម៉េចបានជាថាខ្លាំងញាតិញោមមានតែស្ដាប់រឿងនេះដែររឿងរឿងអីរៀងខ្លួនក៏បើរៀងរឿងអីណែដែលដល់ណែដល់ណាណា ណណណណណតដែលជាបអនន្តមានលោកនឹងណាបអបអញ្ញងរូបបណ្ដំទាឃើញណានារៀងណានិយាយខ្លីយោណានិយាយខ្លីយោបអនារូបបណ្ដំទាគឺបវរកញ្ញាមួយនៅក្នុងនគរនោះមកហើយដល់ព្រះនន្តណាព្រះនន្តហ្នឹងគឺរៀបការជាមួយនឹងនាងរូបបណ្ដំទាណាប្រសម្មាសម្ពុទ្ធបានមើលឃើញនិស័យរបស់ព្រះនន្ត ណ៎ហើយក៏និមន្តទៅបណ្ឌបាតពេលនោះណ៎អ្នកគ្រូបណ្ឌទាកំពុងតែតុបតែងនៅក្នុងបន្ទប់ហ្នឹងស្អាងការហ្នឹងណាកំពុងតែសិតសក់កំពុងតែលាងសក់សម្អាតសក់ហ្នឹងគឺថាឲ្យបានស្អាតល្អដើម្បីតុបតែងរៀបរាជាពិសេសហ្នឹងបើប្រសម្មាសម្ពុទ្ធក៏និមន្តបណ្ឌបាតទៅដល់មុខផ្ទះណ៎នៅក្នុងពេលអាវិហាវិហាបានគាត់នោះបើហើយក៏នាំហ្នឹងគឺជា ជាជារាជបុត្រមួយគ្រប់ប្រសម្មាសម្ពុទ្ធដែលជាម្ចាស់យ៉ាងខ្លាំងក្រៃលែងណាព្រះនរហ្នឹងបើដោយការគោរពពុទ្ធជាម្ចាស់ហ្នឹងនរហ្នឹងដែលត្រូវជាស្វាមីណាស្វាមីនឹងរៀបការណាណាចូលរោងរៀបការហើយហ្នឹងណាកំពុងតែចូលរៀបកំពុងតែចូលរោងរៀបការណាបានទៅទទួលបាតប្រសម្មាសម្ពុទ្ធបើហើយក៏យកបាតហ្នឹងដាក់ចង្ហាន់ដាក់អីរួចសក់រូបហើយណាហើយក៏បានប្រគេនបាត ដល់ព្រះសម្មាសម្ពុទ្ធពេលនោះមានរូបបណ្ណន្ទាដែលនៅលើប្រាសាទកំពង់ទុកតែងរូបដ៏ល្អខ្ញុំហ្នឹងណាបើបានឃើញប្រណមហ្នឹងគឺប្រគេនបាត់ដល់ព្រះសម្មាសម្ពុទ្ធហើយមិនមែនប្រគេនទេច្រឡំអាត្មាញ៉ៃច្រឡំបើ
បាទដាក់បាតដាក់អីហ្នឹងដើម្បីកាន់បាតហ្នឹងហើយធ្វើដំណើរយាងទៅតាមព្រះពុទ្ធជាម្ចាស់ទៅកាន់វត្តវិញអញ្ចឹងព្រោះគេថាឲ្យនរនឹងគិតថាព្រះអង្គទទួលបាតទេបាទទទួលបាតទេមិនហ៊ានទេបើមិនហ៊ានតែអស់សូមព្រះអង្គណាសូមព្រះអង្គយកបាតវិញអញ្ចឹងណានរនឹងមិនហ៊ានដោយការគោរពខ្លាំងមិនហ៊ានទេតែអស់ព្រះអង្គយកបាតទេខ្ញុំមិនដាក់បាតពេញហើយណាអត់ហ៊ានទេ ដូច្នេះជាដើរតាមព្រះអង្គហើយដល់ពេលនិរូបណន្ទានឹងប្រលេខឃើញនរនឹងដើរតាមព្រះព្រះក៏បាននិយាយក៏បានពលឺវាចាថាបងណាបងសំឡាញ់ប្រញាប់ត្រឡប់មកវិញណាខ្ញុំទៅចូលអញ្ចឹងណាបើដូច្នេះហើយក៏នរនឹងក៏ធ្វើដំណើរតាមព្រះអង្គព្រះអង្គរហូតដល់គឺថាអូព្រះអង្គទៅដល់ណោះព្រះអង្គយកបាតវិញព្រះអង្គទៅដល់ណោះយកបាតវិញណាដល់ទៅដល់ជិតដល់វត្តព្រះអង្គសួរថានរណាណនណនណាគួរទេ ແນ່ຂ້ອຍບໍ່ອ້າງສວນນະຖ້າຖ້ານອນໃນປູເດໂຕຊິຂ້ອງຈິດຂ້ອງສະຫຼັ່ນສະຫຼັ່ນປະຕິພັດຮູບບັນນັນທີນັ້ນເປັນແບບດອງຢ່າງນາກະໄດ້ນະນະບໍ່ເລືອດໄປໃດກະດອງເລືອດນັ້ນນະບໍ່ເປັນປະເທດຢ່າງນາກະໄດ້ກໍປະຕາຍດອອັນຕາຍຕຶກຈິດກໍລົບພະສັມມາສັມພຸດນັ້ນຄືມັນຮຽດຊ្លາຍປະໄດ້ໄຊຕາເຕພະອົງເດຖ້າຕູ້ພະບົງຄົມປູນະຊ្លາຍຈັ່ງເດບໍ່ບໍ່ຄົມກະຕ້ອງ
ពេលបានបានបានទៅយកប្រតិកេមកវត្តហ្នឹងអូងល់ពេលក៏បានបានហ្នឹងទៅយកប្រតិកេមកវត្តហ្នឹងអូងល់ពេលលោកហ្នឹងគេថាគេដេញយកតាមិនស្រួលហ្នឹងគេគប់ទៅលោកហ្នឹងរត់មិនទាន់ទេហ្នឹងប៉ុន្តែនេះគឺអំណាចព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ថាមើលឧបនិស្ស័យណាឧបនិស្ស័យឃើញនំហ្នឹងដែលបានលោកប្រាប់ដល់ហ្នឹងណាដល់ហើយទៅពពុះឲ្យព្រះសារីបុត្រហ្នឹងពពុះនំទៅណា ដល់នំនឹងពុះទៅយោមកយកក្តីឆ្ងាយក្តីនឹកទៅនាងរូបន្តានទីអូនអើយណាដែលបងនឹកខ្លាំងណាស់ក្នុងចិត្តថារតីហ្នឹងណាទៅជាបងពុះហើយក៏ដោយប៉ុន្តែប្រតីរបស់បងហ្នឹងគឺរលឹកជានិច្ចជាកាលបងអញ្ចឹងហ្នឹងបើនឹកខ្លាំងក្រៃលែងបើនឹករលឹកតែនាងរូបន្តានទីបើបានជាពុទ្ធជាម្ចាស់ព្រះអង្គដឹងទឹកចិត្តនំហ្នឹងណាថាលើហ្នឹងគឺថាលើនំឯងចង់ថានេះទេចង់ ចង់រកប្រពន្ធទេតថាគាត់រកប្រពន្ធឲ្យរកភរិយាឲ្យណាទេវតាណាទេវតាស្អាតជាងនឹងទៀតដល់ចឹងទៅណាដល់ណាដល់ឡើងពោះឲ្យពោះជាពិឃោណាណាពោះជាពិឃោគឺបាននាំទៅមើលរហូតដល់ឋានសួគ៌ទេវលោកបើទៅដល់ឋានសួគ៌ទេវលោកគឺឃើញពួកទេវតាទាំងឡាយទេវតាទៀតអក្សរទាំងឡាយនោះស្អាតមែនតើបើស្អាតទេស្អាតជាងនារីយើងទៀតបើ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 ប
ដើម្បីឲ្យនំហ្នឹងណាមើលឃើញព្រោះដល់យើងក៏ពុទ្ធចង់មានប្រាប់តម្រេះមានពុទ្ធដីកាថានំណាឥឡូវបើដល់តែចង់បាននឹងចង់បានទេវតាជាភរិយានឹងគឺនំខំប្រឹងប្រតិបត្តិណែណែខំប្រឹងប្រតិបត្តិសើសមាធិបញ្ញា
ដល់យើងដល់នឹងខំប្រឹងមែនដល់ត្រឡប់មកវត្តវិញបើខំប្រឹងប្រតិបត្តិណាធ្វើអាសើសមាធិបញ្ញារឿយៗរហូតដល់នឹងបានសម្រេចជាព្រះរហន្តមួយអង្គណាដល់ព្រះរហន្តអស់នឹងមាននឹកនៃទៀតទេវតាក៏អត់នឹកណាមនុស្សអត់នឹកទៀតគឺថាលែងទាំងអស់ណាឡះបងទាំងអស់ ចុះបាននិព្វានហើយណាគេហៅថាឧបាទិសេសនិព្វានណាបានប្រនិព្វានដល់បច្ចុប្បន្នហើយណាក្រោយដល់ខណ្ឌ5មែនប៉ុន្តែបានប្រនិព្វានរំលឹកនៅណារំលឹកនៅគេលេសសនិព្វានគេលេសសនិព្វានហ្នឹងគឺរំលឹកនៅគេលេសដូច្នេះដល់ហ្នឹងគឺថាលែងថាបាននោះបរមសុខហើយលែងចប់នៅណាទាំងអស់ណាលែងចប់ណាទាំងអស់ណាដូច្នេះហើយអត់មកអៀបលើកឡើងថាទេវតាហ្នឹង ប្រពុតនៅក្រុមសំដែងណាតាទេវតាស្អាតណាទេវតាណាជាងញាតិញោមពុទ្ធបរិស័ទទាំងឡាយហ្នឹងអាចបាននៅសម្បត្តិទាំង3គឺប្រពុតនៅអរិយត្រពទាំង7ដែលបានលើកឡើងអំពីមិញហើយនឹងសម្បត្តិទាំង4ឬក៏មានខហិរិអតបៈនឹងបានកើតជាទេវតាសូមអនុមោទនាសាធុសាធុ ចប់ដោយសេចក្តីសង្ខេបក្នុងឱកាសនៃបុណ្យចូលឆ្នាំនេះឯងអេវ៉ាន់ទុកឲ្យពរក្រោយទៅណាចាំសួរខឲ្យគ្រប់ពរក្រោយបាទក្រំតែតិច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 សួស្តីឆ្នាំថ្មីសួស្តីឆ្នាំថ្មីទៀន3សិល5 ប្រុសស្រីចងចាំចូលឆ្នាំសួស្តីខ្មាស់បាបខ្លាចបាបលះបាបអប្រិយចិត្តថ្មីសួស្តីឆ្នាំថ្មីប្រកបគោរពដឹងគុណតបគុណរក្សាមេត្តាបិតាបូជាគុណគាត់ផលបុណ្យកើតច្រើន ចម្រើនប្រកបព្រះអរហន្តសន្តិមត្តតាមបទព្រះពុទ្ធដីកានៅក្នុងមង្គលសូត្របានសម្ដែងថាមេត្តាបតោឧបាទានំពតតិរសសង្កហោអនាគុលាចកម្មន្តាអេតមង្គលមត្តមកិរិយាបំរើនៅមេត្តាមួយកិរិយាបំរើនៅបៃតាមួយសក្តីសង្គ្រោះចំពោះបុត្រនិងភរិយាមួយ ការងារទាំងឡាយមិនច្របូកច្របល់មួយទាំងបួននេះជាមង្គលដ៏ឧត្តមសទ្ធាសិលៈហិរិអតបៈចាក់កិរិយាសត្តវិរិយបញ្ញាស្របជាមួយលោកគ្រូសម្ដែងមិនដែរអត់ដឹងគ្នាសោះសាមទស្សីចឹងទៅបាទធោះស្អាតពីរោះឈ្មោះធោះទេវតាណាប្រតិបត្តិសិក្សាកើតទេវតាពិត អត់មានខុសអីមិនតិចទេណាមេត្តាករុណាមុទិតាឧបេក្ខាព្រះពុទ្ធដីកាហៅមហាព្រំពេតមេត្តាបេតាជាព្រំនៅចិត្តសង្គ្រោះជីវិតវោមិតកូនស្ងួនសួស្តីឆ្នាំថ្មីចិត្តថ្មីបរិសុទ្ធខំឆ្លងឲ្យផុតផុតអន្លង់បួន លះស្រឡាញ់ស្អប់តោះកប់គុំគួនបនរៈសាខ្លួនទីពឹងខ្លួនឯងទេវតាមានពិតសោយទិព្យសម្បត្តិកាមគុណច្រើនក្តាប់សម្បត្តិកើតឯងសបាយកាមគុណអស់បនតំណែងជោគតិជាស្ដែងខ្លួនឯងអស់បនដូចថ្ងៃនេះអញ្ចឹងណាអស់បនទេវតាចាស់ហើយនៅទេវតាថ្មី ចំណែកបែកព្រំឧត្តមដោយឈានអាហារកើតមានឈានជាបុណ្យអាយុច្រើនក្រៃនិស័យឈានគុណលុះអស់ប្រជញ្ញចប់ចាក់ប្រមីចំណែកព្រះសំអង្គព្រះសាវករស់នៅក្នុងមេសាវកភគវាសិក្សាប្រតិបត្តិកំចាត់ពលមារទិដ្ឋិមានាដាច់ជាសមុទ្រឆេត ព្រះពុទ្ធព្រះធម៌ព្រះអរិយសង្ឃបញ្ញាភោគផង់ព្រះអង្គជាគ្រូពេទ្យ
rokit rokam te hang song khan jatu vitho tameng song khe yo khale tao to sao song kho khama ko tang meak meang te atalathia sokita virala putta sasane arokya sokita ota sasape nyate pina tang lai tiếng bồ đó tiếng sư trầy nụ chô bàn nâu bà giọt bàn nâu sư đầy sọc chô châm ràng kỳ nông bà phút tư xa xa nà chô cầm bòi miên rộp bòi bàn nâu sư đầy sọc rộng tình nhiệt tăng lai cực nìa Sông chún mẹ phá chẳng bùa tây ta mẹ ta bây ta Ngôn bè cổ ấm phá chia dê cha Cổn nhẹ tê cha răng phí xâm răng Chỉ đồn chi ta rùa nơi tây ta Lô bà cha chạy than sông chún mẹ phá